បាទសួស្តីបងប្អូនយើងទាំងអស់គ្នាបាទថ្ងៃនេះចាប់អង្កែបឲ្យភ្ញៀវហើយគាត់នឹកឃើញសំណួរបងប្អូនយើងជាច្រើនដែលគាត់សួរបាទគាត់សួរមានទាំងអឺអឺសំណួរអ្នករួមអាជីពបាទន័យថាអ្នកលក់ដូរដូចគ្នាគាត់សួរហើយនឹងមានទាំងអតិថិជនគាត់សួរបាទសំណួរទី1ខ្ញុំសូមឆ្លើយទៅនឹងសំណួរអ្នករួមអាជីពបាទប្រហែលជាបងដៃថ្មីក៏មិនដឹងឬក៏បងដៃចាស់ដែរប៉ុន្តែគាត់អឺ អត់ទាន់ច្បាស់ត្រង់ចំណុចហ្នឹងក៏មិនដឹងដែរប៉ុន្តែដៃចាស់ក៏ដោយដៃថ្មីក៏ដោយខ្ញុំចែករំលែកទាំងអស់គ្នាតែម្ដងអឺសំណួរបងប្រុសគាត់សួរខ្ញុំថាបងកូនកែបខ្ញុំពេលចាប់ទៅឲ្យភ្ញៀវទៅដល់ទីតាំងច្រើនតែងាប់បាទតិចច្រើននឹងតែងាប់បាទអឺតើការដឹកជញ្ជូនរបស់បងមានការងាប់អត់គាត់សួរយើងអញ្ចឹងណាបាទទី2គាត់សួរថាបងកូនកែបបងមើលទៅដូចសុខភាពល្អខ្លាំងម្ល៉េះពេលចាប់ឲ្យភ្ញៀវម្ដងម្ដងឡើងច្រាលោតឡើងច្រាហើយបងថែទាំមិនឲ្យស៊ីអីបានកែបសុខភាពល្អម្ល៉េះ ហើយទលុចទលុចមើលទៅណាបាទហើយសំណួរបងប្រុសដែលជាអ្នករួមអាជីពដូចគ្នាអ្នកចិញ្ចឹមដូចគ្នាណាបាទទីមួយខ្ញុំសូមឆ្លើយតបនឹងសំណួរបងប្រុសតែម្ដងទៅបាទគឺយើងផ្ដោតទៅលើប្រូតេអ៊ីនចំណីបាទសុខភាពកែបបាទគឺវាផ្ដើមចេញពីប្រូតេអ៊ីនចំណីហើយនិងអនាម័យបាទសម្រាប់ទីតាំងខ្ញុំគឺខ្ញុំអឺធ្វើអនាម័យបាញ់ថ្នាំសម្លាប់មេរោគក្នុងមួយសប្តាហ៍3ដងទៅ4ដងបងប្អូនគឺខ្ញុំ អត់សូវយកលុយទៅចាយជាមួយនឹងការប្រើប្រាស់ថ្នាំទេតែខ្ញុំយកលុយទៅចាយជាមួយនឹងថ្នាំសម្លាប់មេរោគបាទពួកអីបងប្អូនត្រូវដឹងថាសត្វកែបគឺជាប្រភេទសត្វសម្បូរមេរោគដោយសារតែវាលាមកវាជុះនឹងនោមនឹងអញ្ចឹងវាឆាប់នឹងមានពពុះបាក់តេរីហើយមេរោគវាអត់មានអីក្រៅតែពីពពុះបាក់តេរីធ្វើឲ្យកែបយើងសភ្នែកលាកស្បែកហើមពោះទេបាទអញ្ចឹងធ្វើអនាម័យឲ្យបានល្អបាទប្រើថ្នាំសម្លាប់មេរោគឲ្យទៀងទាត់បាទអឺសំណួរទី2បងប្រុសគាត់សួរថាអឺ ការដឹកជូនងាប់អត់ងាប់តែមិនច្រើន1 2អស់ហើយបាទឬក៏តាមចំនួនកែបច្រើនដែរកែប4 5000ទៅអាចនឹង4 10 20អីចឹងទៅណាហ្នឹងយើងនិយាយតាមជាក់ស្ដែងហើយគាត់ថាកែបគាត់ដឹកឲ្យភ្ញៀវតាអឺ1000គ្រាប់អីងាប់ចង់50គ្រាប់បាត់ហើយដឹងមូលហេតុអីទេមកពីការរៀបចំក៏មិនដឹងសុខភាពកែបក៏មិនដឹងនៅក្នុងហ្នឹងគឺមានរួមទាំងពីរបងណាខ្ញុំឆ្លើយសំណួរអឺបងម្ដងទៀតគឺរួមផ្សំទាំងពីរទី1ការរៀបចំរបស់បងឲ្យបានត្រឹមត្រូវ ទី2សុខភាពកែបងអត់សូវមាំទាំអានេះថាអត់សូវល្អអញ្ចឹងក៏ធ្វើឲ្យការដឹកជញ្ជូនទៅដល់ផ្លូវឆ្ងាយហ្នឹងក៏ជាបញ្ហាដែរទី3ពាក់ព័ន្ធជាមួយនឹងអ្នកដឹកជញ្ជូនបាទវារួមផ្សំគ្នាដែរណាបងណាបាទរួមផ្សំជាមួយនឹងអ្នកដឹកជញ្ជូនតកងឡានតកងអីជាដើមអញ្ចឹងទៅតែបើសិនជារឿយរឿយតែតែជួបបែបហាបញ្ហាបែបនេះគឺមិនមែនមកពីអ្នកដឹកជញ្ជូនទេមកពីបងអ្នករៀបចំនិងសុខភាពកែបងអត់សូវល្អ OK យើងវិលមកឆ្លើយតបនឹងសំណួរបងប្អូនដែលជាអតិថិជនដែលគាត់សួរថាបងខ្ញុំទិញកែបគេមកដល់ទីតាំងងាប់ច្រើនច្រើនដល់ហើយបងទិញ1000អីងាប់ចង់100ក្បាល50ក្បាល60ក្បាលដល់ពេលទិញកែបខាងបង100ក្បាលងាប់អស់មួយជាងការអត់មានងាប់ក៏មានដែរដូចម្សិលមិញអធិស្ឋាន1000ក្បាលដូចជាម្សិលមិញទៅខាងកចេះឆ្ងាយមែនតើបងកចេះបាទទៅដល់បងប្រុសគាត់ឆាតមកថាងាប់អស់តែ2ក្បាលទេបងប្អូនចំនួន1500ក្បាលហើយយើងទៅខាងរតនគិរីម៉ោងមិន10យប់បាទបានទៅដល់ណាបាទអឺចំនួន500ក្បាលងាប់អស់6ក្បាលបាទហ្នឹងយើងនិយាយតាមការពិតបាទមូលហេតុខ្ញុំចែកម្លែកបងប្អូននៅក្នុងហ្នឹងមិនថាបងប្អូនដៃថ្មីមិនថាបងប្អូនដៃចាស់ឬក៏បងប្រុសដែលជាអតិថិជនហើយគាត់ទិញទៅទេបាទមូលហេតុទី1មុននឹងខ្ញុំចាប់គឺខ្ញុំត្រូវឆែកសុខភាពកែបខ្ញុំថាសុខភាពកែបខ្ញុំល្អអត់បាទបើល្អបាទខ្ញុំចាប់បាទបើអត់ល្អខ្ញុំអត់ចាប់ឲ្យភ្ញៀវទេអាងអញ្ចឹងខ្ញុំត្រូវការថែទាំបំពន់វាសិនប្រើវីតាមីនប្រើអីជំនួយឲ្យវាមានកម្លាំងសិនហ្នឹងចំណុចទី1ដែលខ្ញុំធ្វើជារៀងរាល់ពេលចំណុចទី2កង្កែបដែលវាមានបញ្ហាបាទគឺខ្ញុំអត់ចាប់ឲ្យភ្ញៀវដាច់ខាតតែម្ដងបាទគឺអត់ចាប់ឲ្យភ្ញៀវទេបាទចំណុចទី3មុននឹងខ្ញុំចាប់គឺខ្ញុំត្រូវលាងសម្អាតវាបាទលាងសម្អាតវាបែបហ្នឹងបងប្អូនបាទគឺឲ្យវាស្អាតហើយបាទខ្ញុំចាប់ទី1វាសុខភាពល្អទី2វាស្អាតអនាម័យតែម្ដងហើយសម្បីតែការរៀបចំចាប់របស់យើងក៏វាអត់រមាស់ខ្លួនដែរពេលដែលយើងចាប់នៅទឹកកក្រិចបាទគឺអាទឹកហ្នឹងវាខ្ទាតប៉ះដៃប៉ះជើងប៉ះមុខប៉ះមាត់ដល់ពេលកែបលោតទៅបងប្អូនគឺរមាស់អញ្ចឹងខ្ញុំត្រូវលាងសម្អាតវាស្អាតសិនបាទលាងវាស្អាតហើយបាទខ្ញុំចាប់វាបងប្អូនណាបាទហើយបើសិនជាខ្ញុំអត់បានលាងទេគឺខ្ញុំប្រើប្រភេទអាងខ្ញុំពេលខ្លះទឹកច្រើនទឹករហូតទៅដល់2ទឹក3ទឹកអីអញ្ចឹងខ្ញុំឈរខ្ញុំខ្ញុំឈរចាប់អោនចាប់យកតែម្ដងបងប្អូនអញ្ចឹងគឺក៏វាអត់មានបញ្ហាដែរដោយសារតែទឹកខ្ញុំច្រើនហើយវាអត់មានកខ្វក់ទេហើយទឹកហ្នឹងគឺខ្ញុំបានសម្រាប់មេរោគប្រើឯកទេសបឺតជាតិពុលអីជាដើមអញ្ចឹងបងប្អូនគាត់ឃើញខ្ញុំចាប់អាងទឹកច្រើនច្រើនណាពេលខ្លះខ្ញុំអាខ្ញុំចាប់អាងទឹកច្រើនពេលខ្លះខ្ញុំចាប់អាងអត់មានទឹកចឹងតែមុននឹងខ្ញុំចាប់គឺខ្ញុំត្រូវលាងសម្អាតសិនបាទចំណុចទី 2គឺមុននឹងយើងយកមកដាក់គឺយើងមានតង់មានអីក្រៅត្រឹមត្រូវចេះណាបាទអត់មានដាក់ដីដាក់អីទេហើយចំណុចមួយទៀតដែលសំខាន់គឺការវិចខ្ចប់បងប្អូនការវិចខ្ចប់ណាវិចខ្ចប់ឲ្យបានត្រឹមត្រូវទៅបាទមានថង់មានអីដាក់ត្រឹមត្រូវទៅមានចោះប្រឡោះចោះអីវាឲ្យបានចេញខ្យល់ហើយការដាក់ហ្នឹង space វាហ្នឹងឲ្យសមស្របទៅណាបាទសមស្របជាមួយនឹងថង់យើងទៅសមស្របជាមួយនឹងផ្លូវចិត្តហើយផ្លូវឆ្ងាយបាទផ្លូវឆ្ងាយយើងដាក់ចំនួនល្មមបាទផ្លូវចិត្តយើងដាក់ក៏រៀងទៅតាម space វាល្មមអាចទួយកបានអញ្ចឹងណាពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំចែករំលែកបងប្អូនប៉ុណ្ណឹងចុះអឺក្រោយនឹងសំណួរបងប្រុសដែលជាអ្នករួមអាជីពបាទក៏ដូចជាអតិថិជនដែលគាត់ឆ្ងល់បាទគាត់ឆ្ងល់មានច្រើនគាត់តែងតែសរសើរយើងគាត់ថាបងកែបដល់ទីតាំងឲ្យបងងាប់2គ្រាប់ខ្ញុំទិញគេងាប់20 30 40គ្រាប់ទិញបងខាងបងងាប់2គ្រាប់3គ្រាប់ហ្នឹងហើយបងប្អូនអញ្ចឹងចំណុចវាមានត្រង់ចំណុចនេះបាទ OK អញ្ចឹងយើងប៉ុណ្ណឹងចាស់បងប្អូនយើងនៅ2000កូនទៀតបាទយើងនៅ2000កូនទៀតកន្លែងតឡាយកន្លែងតែនិយាយហ្នឹងរៀងថ្ងៃទៀតដែរបងប្អូនបាទថ្ងៃនេះយើងចេញ4ទីតាំងហើយនឹងអមេបាពូជអឺ25គូហើយនឹងយើងចេញកែបសាច់150គីឡូផងដែរពុកម៉ែបងប្អូនបាទអញ្ចឹងអរគុណច្រើនពុកម៉ែបងប្អូនណាអរគុណ។